មកលោករីជាទីមេត្រីដើម្បីសម្រួលទៅដល់បាកសិករតាមមូលដ្ឋានទាំងអ្នកបញ្ជាទិញនៃអ្នកប្រមូលក៏ដូចជាកសិករឲ្យកាន់តែមានភាពល្អប្រសើរបន្ថែមទៀតកម្រោងបាទជំរុញទីផ្សារសម្រាប់កសិកម្មខ្នាតតូចដែលហៅកាត់ថា M បាននៅក្នុងសរុបប្រិយឈោទៅដឹកខែកំពង់ចាមនៅសហគមន៍អភិវឌ្ឍស្រុកយើងស្ថិតនៅក្នុងភូមិត្រពាំងថ្នោតឃុំសូសែនស្រុកប្រិយឈោមានរៀបចំពិធីសម្ពោធដល់ប្រប្រាស់ជាផ្លូវការកន្លែងប្រមូលផ្ដុំផលិតផលចម្រុះនៅពិធីចុះកិច្ចសន្យាទិញលក់រវាងអ្នកប្រមូលទិញនិងក្រុមផលិតក្នុងសហគមន៍អភិវឌ្ឍស្រុកយើងក្រុមគម្រោងចម្រុញទីផ្សារសម្រាប់កសិកម្មខ្នាតតូចដែលហៅកាត់ថា M ក្រុមអធិបតីភាពលោកហេងបនីអភិបាលរងនៃគណៈអ
ជាពិសេសគឺអង្គភាពពាណិជ្ជកម្មខេត្តកំពង់ចាមនិងជាប្រធានគម្រោងជម្រុញទីផ្សារសម្រាប់កសិកម្មខ្នាតតូចថាការបង្កើតកន្លែងប្រមូលផ្ដុំផលិតផលចម្រុះនេះ គឺតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលផ្ដល់ភាពងាយស្រួលដល់កសិករផលិតនិងអ្នកទទួលទិញអាចផ្លាស់ប្ដូរទំនិញគ្នានិងជាកន្លែងសិក្សាពីបញ្ហាផ្សេងៗដែលនៅក្នុងមូលដ្ឋាននេះបានកើតជាកន្លែងមួយដែលជាកន្លែងដែលកសិករអ្នកទទួលទិញអាចជាកន្លែងជួបជុំគ្នាក្នុងការដោះដូរទំនិញហើយតាមរយៈកន្លែងប្រមូលផ្ដុំផលិតផលចម្រុះនេះដែរនឹងបង្កើតទីផ្សារឱកាសទីផ្សារកាន់តែធំជាងមុន ព្រោះថាកន្លែងនេះគឺកសិករអ្នកប្រមូលទិញគាត់អាចយកផលិតផលគាត់ជួបជុំគ្នាទិញលក់ជាមួយគ្នានៅកន្លែងនេះហើយកន្លែងនេះក៏ជាកន្លែងដែលកសិករអាចរៀនសូត្រពីគ្នាទៅវិញទៅមកផ្លាស់ប្ដូរបទពិសោធន៍ពីគ្នាទៅវិញទៅមកដើម្បីអភិវឌ្ឍក្នុងការក្នុងផលិតកម្មក៏ដូចជាទីផ្សារហើយកន្លែងនេះយើងនឹងឲ្យមានជាកន្លែង ជុំជុំគ្នាក្នុងការបដិបត្តិការគាត់នៅទីនេះតែម្ដងហើយចឹងហើយកន្លែងប្រមូលផ្ដុំផលិតផលចម្រុះនេះជាកន្លែងមួយដែលផ្ដល់ប្រយោជន៍ដល់សហគមន៍មិនថាតែសហគមន៍អភិវឌ្ឍស្រុកយើងទេប្រជាជនទាំងអស់នៅក្នុងឃុំសូសាននេះគឺគាត់អាចចូលរួមប្រើប្រាស់កន្លែងនេះបានទាំងអស់គ្នាហើយសង្ឃឹមថាកន្លែងនេះនឹងផ្ដល់ប្រយោជន៍ដល់ប្រជាជនគ្រប់មជ្ឈដ្ឋាននៅទូទាំងភូមិនៅក្នុងឃុំសូសានយើងនេះបាទសូមអរគុណ លោកហេងវ៉ាន់នីអភិបាលរងខេត្តកំពង់ចាមបានបញ្ជាក់បន្ថែមថាចំពោះការរកទីផ្សារកសិផលត្រូវបានយកចិត្តទុកដាក់ពីរាជរដ្ឋាភិបាលជាពិសេសក្រសួងពាណិជ្ជកម្មដែលជាសេនាធិការបានខិតខំចរចាបើកទីផ្សារជាមួយប្រទេសផ្សេងក្នុងពិភពលោកគឺធ្វើយ៉ាងណាឲ្យប្រទេសទាំងនោះជួយទិញកសិផលឬក៏ផលិតផលដែលកម្ពុជាមានព្រមទាំងខិតខំចរចាបង្កើតកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីនិងទាក់ទាញអ្នកវិនិយោគពីបណ្ដាប្រទេសនានាលើពិភ
ដែលជាអ្នកអនុវត្តផ្ទាល់បានបង្កើតឲ្យមានការតបភ្ជាប់ទីផ្សារដែលមានភាពជាក់លាក់ទាំងបរិមាណទាំងគុណភាពស្របតាមតម្រូវការទីផ្សារតាមរយៈការសម្របសម្រួលឲ្យមានកិច្ចសន្យាទិញលក់រវាងក្រុមអ្នកផលិតនិងអ្នកទទួលទិញជាដើម